บ่าวะนี่คือជីវៈចុងក្រោយដែលយើងខ្ញុំភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងារការព័ត៌មានតាមបណ្ដាខេត្តប៉ុន្តែសូមអរគុណចំពោះបងបងប្អូនអ្នកគ្រប់គ្រងណាបាទបានផ្ញើហៅថាអាហារពេលព្រឹកមកផ្ញើនៅតាម Facebook ទេខំអមិញបាទអរគុណណាស់នៅតាមហាងកាហ្វេហាងកាទៀវដែលកំពុងតែទេសនាពេលមុននឹងភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងារការព័ត៌មាននេះខ្ញុំសូមជូននៅព័ត៌មានខ្លីមួយពាក់ព័ន្ធទៅនឹងការដំឡើង ឋានៈមន្ត្រីនគរបាលជាតិជាន់ខ្ពស់ជាឧត្តមសេនីយ៍នាយឧត្តមសេនីយ៍ផ្កាយមាសបួនចំនួន9រូបរូបហើយបើតាមព័ត៌មានគឺថានឹងបំពាក់ផ្កាយមាសបួននៅព្រឹកនេះនៅក្រសួងមហាផ្ទៃដែលជាថ្ងៃបិទសន្និបាតបូករកការងាររបស់ក្រសួងដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទដល់3រូបដំបូងដែលទើបតែនឹងផ្ដល់ជូនថ្មីថ្មីគឺមានលោកឧត្តមសេនីយ៍ឯកយុនឈុនលីអគ្គស្នងការរងនគរបាលជាតិលោកឧត្តមសេនីយ៍ឯកស៊ឹមសុផល
ក្រិតតែងតាំងនាយឧត្តមសេនីយ៍6រូបដែរដែលក្នុងនោះមានលោកឧត្តមសេនីយ៍ឯកខៀវសុភ័ក្រដែលជាអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកឧត្តមសេនីយ៍ឯកសុកផលអគ្គស្នងការរងនគរបាលជាតិលោកឧត្តមសេនីយ៍ឯកចាន់អៀននិងលោកឧត្តមសេនីយ៍ឯកម៉ៅចន្ទរាអគ្គស្នងការរងនគរបាលជាតិលោកឧត្តមសេនីយ៍ឯកចាន់អៀននិងលោកឧត្តមសេនីយ៍ឯកម៉ៅចន្ទរិនអគ្គនាយកនៃអគ្គនាយកដ្ឋានភ័ព្វភារនិងរដ្ឋវត្ថុនៃក្រ
ានប្រធានអាជ្ញាធរជាតិប្រជាគ្រឿងញៀនបានដឹកនាំប្រតិភូចុះទៅទំនិញប្រព័ន្ធសេដ្ឋកិច្ចដែលបូមទឹកដាក់បញ្ចូលស្រូវប្រាំងចំនួន3ឃុំក្នុងស្រុកអង្គរបរិយដែលកំពុងប្រឈមនឹងការខ្វះខាតទឹកដែលមានចំនួន3200ហិកតាកាលពីកន្លងទៅថ្មីនេះក្នុងពេលនោះដែរលោកយឹមបណ្ដងប្រធានទីធនធានទឹកនៅអង្គរយឹមខេត្តនោះលោកក៏បានប្រាប់ថាក្រោយពេលទទួលការណែនាំពីអេដាមឧបករណ៍យុរនតីកែកញ្ញាប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននោះដែលបានជួយមកសុទ្ធចំនួនរហូតដល់2000លីត្រដើម្បីបូមទឹកដាក់ស្រូវជូនប្រជាពលរដ្ឋនៅក្នុងមានចំនួន3ឃុំគឺខ្នងសំគរ៣មានឃុំសាក់រៀងឃុំតឡំឃុំគោកបលាំងដែលកំពុងប្រជុំការខ្វះខាតទឹកហើយបូមដាក់ស្រូវប្រាំងនោះក្រោយពីបានបូមរយៈពេលជិតមួយសប្តាហ៍នេះគឺស្វែងស្របនោះបានចំនួន2ឃុំតែមានមួយឃុំដែលកំពុងការខ្វះខាតយ៉ាងធ្ងន់ធ្ងរនោះអាចមកធ្វើជាដើមដែរបានជួយបានទុនពេលនោះបាទលោកមន្ត្រីលោកប៉ាងវណ្ណសេតអនុប្រធានមន្ត្រីកសិកម្មខេត្តនោះលោកក៏បានថាប្រាប់ថានៅខេត្តបន្ទាយមានជ័យនៅឆ្នាំ2014នេះគឺជាកសិករធ្វើត្រូវប្រាំងមានស្របរហូតដល់12,398ហិកតាហ្នឹងដែលខ្ញុំនោះមានផែនការការដាំដុះនោះមានចំនួនតែ6070ហិកតា6700ហិកតានោះទេអាចលើការលើកផែនការនោះរហូតដល់18504ហិកតាហើយឡើយនៅក្នុងស្រុកអង្គរបរិយនោះមានចំនួន6982ហិកតាដែលមានឃុំប្រឈមការខ្វះខាតទឹកមានចំនួនរហូតដល់3200ហិកតាបាទក្នុងឱកាសនោះដែរអាយដាមអបនយោរនត្រីកម្មញ្ញានោះក៏បានដឹកនាំតទៅភូមិចុះផលិតប្រព័ន្ធទរេសាក្នុងស្រុកក្រួយគឺឃើញថាវិជាកសិករបានធ្វើត្រូវប្រាំងកំពុងប្រឈមការខ្វះខាតទឹកនោះហើយក៏បានជួយត្រេងដល់អាជ្ញាធរនៅទីជំនាញដើម្បីធ្វើការអន្តរាគមន៍បូមទឹកដាក់ស្រូវប្រាំងជូនដល់ប្រជាពលរដ្ឋចំនួន3ឃុំដែលកំពុងខ្វះខាតទឹកហើយអាយដាមនោះក៏បានមានវិធានការដាក់ទៅដល់អាជ្ញាធរនៅក៏ដូចជាទីជំនាញសម្ពាធទឹកនោះត្រូវតែស្នាប្រឡាយចំនួនប្រវែង1700ម៉ែត្រធ្វើយ៉ាងណានោះយកអាចដីខ្នងអាចឆ្លាក់ប្រឡាយដាក់លើទៅជាផ្លូវដែលស្ថិតក្នុងឃុំតឡំហើយក៏អាចឲ្យចំពោះថាវិជាកសិករធ្វើត្រូវប្រាំងធ្វើយ៉ាងណានោះឲ្យមានការខ្វះខាតទៅដបដាក់ទៅជួយពួកគាត់ឲ្យបានល្អបាទលោកមន្តធឿនតេតិននឹងការខ្វះខាតស្រូវក៏ដូចជាការខ្វះខាតនៅទឹកប្រើប្រាស់ក៏ដូចជាបូមសម្រាប់ស្រោចស្រពដំណាំរួមផ្សំបងប្អូនជាពលរដ្ឋនោះតើមានការខ្វះខាតប្រមាណឃុំដែរហើយខាងអាជ្ញាធរលោកបានជួយជាម៉ាស៊ីនបូមទឹកជួយស្រោចស្រពទឹកនឹងបានប្រមាណឃុំដែរបាទបាទខ្ញុំសូមជម្រាបលោកខាងលោកបត្រាផងដែរថានៅក្នុង
hai bên phía mình chơi nữa để cầm phun chôm cá phát hạ nó như cái sông cô bảy tế miền tây không ngay tây nước ca đại là coi thì ban ấy đào tại vô đội dân tây vô cái tục nạ ở ban chui chim mà tôi hai thằng thì chỉ nghe những cái ban nạ mà xin chụp đôi tì cái lai nhá nâng nơi con ngon chụp mấy cô bị đau thằng không đạt tức nó mua mình xin thông mũi hay nâng chụp mấy mũi tiết nơi con ngon mà xin thông nó đã là con không bật trong ra soi cho bà cô mà đau tên đấy cái chui bạc thằng chụp nó bay không nó chui ban tì không còn mình tay để không mũi tiết nó không cùng bà lắng nó mình ai thà tức nó tồn đòn ban tồn tê lấy vì tôi ca tôi thà cầm đặt tức nó cứ hô dư để tôi tạm kiệt rồi nâng cả ảnh bồn là sai cái này là không phải nó còn coi nó mình tồn mang chỗ đó là hồ đã sâu nó còn vùng ngọt chiều đà đá hay bà xâm chia mình thư ca ơn ra tôi mang tồn tê hôm nay bà nhóm xôm chủ yếu thông đá luôn khăn của bà trang khăn chỉ đạo ca đại ai đâu một phạm nôm tầm mơ một tuần rồi khá nó có ba nôm vô đối chiều ông nói nên cả đóng nó chưa đo chia cả có đã cầm bông ca bông tự đại sai nó phần đại bà បាទសូមអរគុណសូមជម្រាបលាបន្តទៅកាន់ភ្នាក់ងាររបស់យើងមករូបទៀតនៅក្នុងខេត្តបាត់ដំបងមកលោកកាំងរីប៉ុន្តែមុននឹងជួបទៅលោកកាំងរីសូមជម្រាបជូនទូរទស្សនិកជននៅកំពង់ទេសនាថាតាមការប៉ាន់ប្រមាណរបស់ក្រសួងមហាផ្ទៃនៅកម្ពុជាយើងបច្ចុប្បន្ននេះមានអ្នកដែលកំពុងតែញៀនថ្នាំចំនួន 12,000 ពីប៉ុណ្ណេះហើយក្រសួងបានបច្ចៈថាអាចនឹងប្រែប្រួលចន្លោះពី10,000ពីប៉ុណ្ណេះរហូតដល់15,000ពីប៉ុណ្ណេះហើយភាគច្រើនគឺអ្នកដែលមានអាយុក្រោម30ឆ្នាំអូក្រោមគឺប្រឈមហានិភ័យខ្ពស់អញ្ចឹងជាយុវជនបាទជំរាបសួរលោកសុខៈនិងលោកបត្រាបាទបាទពីបាត់ដំបងមានអ្វីរីកាបាទសូមជឿញ បាត់ដំបងព្រឹកនេះខ្ញុំមានសេចក្តីរាយការណ៍មួយស្ទឹងស្វាយដូនកែនឹងរីងស្ងួតជាប់គ្នា3ឆ្នាំទួនទួនគ្នាបាទអស់ទឹកវិញណាស្វាយដូនកែខ្ញុំជឿបាទបាទបាទលោកសុខាតបាទប្រភពពីប្រជាពលរដ្ឋដែលរស់នៅភូមិនិគមឃុំស្វាយដូនកែបានឲ្យដឹងថារយៈពេល3ទៅ4ឆ្នាំជាប់គ្នានេះទឹកស្ទឹងស្វាយដូនកែនឹងបានស្រករីងស្ងួតដោយសារស្ទឹងនេះកាន់តែរាក់ទៅទីមួយឆ្នាំទៅមួយឆ្នាំ ហើយវិជាវរដ្ឋដែលរួចទៅតាមដងស្ទឹងនេះបានធ្វើប្រាំងនឹងបូមទឹកស្ទឹងនេះធ្វើត្រូវប្រាំងផងដែរបាទហើយពុទ្ធវិជាវរដ្ឋដែលនឹងបានបន្តថានៅរដូវវស្សាទឹកឆាប់ពេញព្រោះស្ទឹងនេះរយៈហើយនៅរដូវប្រាំងអាជ្ញាធរមិនបានស្ដារឲ្យជ្រៅទេមានឈ្មោះខ្លះមកជីកយកឯកដីពីបាតស្ទឹងយកលក់ឲ្យបានធ្វើឲ្យបាតស្ទឹងនឹងកន្លែងកណ្ដុក ជ្រើសរើសអាណាធិបតីឲ្យខូចបាតស្ទឹងហើយក៏ធ្វើជាស្រះសម្រាប់ចាប់ត្រីនៅក្នុងស្ទឹងនេះផងបាទហើយពុកប្រជាពលរដ្ឋដដែលបន្តថាស្ទឹងនេះបើគ្មានការវិវត្តស្ដារឡើងវិញទេអាចឆ្នាំទៅខាងមុខខាងមុខទៀតកាន់តែរាក់ទៅរាក់ទៅប្រជាពលរដ្ឋដែលរស់នៅជាប់ស្ទឹងនេះនឹងខ្វះទឹកប្រើប្រាស់ស្រោចស្រពដំណាំនិងធ្វើត្រូវប្រាំងផងដែរបាទបើស្ដារឲ្យបានជ្រើសប្រជាពលរដ្ឋអាចធ្វើត្រូវប្រាំងនឹងបាន ច្រើនហិតតាបានបង្កើតជាភាពបានធូរធារមួយសម្រាប់តែពេលនេះមិនទាន់បានផងត្រាប់តែស្ទឹងនេះគោបើអស់ទៅហើយបាននាំគ្នាចាប់ចាប់ឯងនាំឲ្យត្រូវប្រាំងឡើងហ្នឹងកំពុងប្រឈមនឹងការខ្វះទឹកដ៏ហមធម្មតាធម្មតាឲ្យបានដូចលោកសុខៈឃើញហ្នឹងក្នុងរូបបាទហើយសូមបញ្ជាក់ផងដែរលោកសុខៈបាទស្ទឹងស្វាយដូនកែនេះមានព្រំប្រទល់រវាងខេត្តពោធិ៍សាត់ជាប់នឹងខេត្តបាត់ដំបងហើយស្ទឹងនេះមានប្រយោជន៍ណាស់សម្រាប់ប្រជាពលរដ្
tất cả pra pra lo bật ra mà ra hai cái chôm nó cả khóa tất pra pra liệt bê và tất pra hàng mục này bây vừa bốn hai hàng mục này bạc bà ở con lúc càng đi bà ở con chân chỉ biết lia lục chụp nên là bị cào tiệt bà tu ra sự chân chỉ tìm mình thấy bên này như là cá có đòn địa ti đại thang và thầy có chọc mấy bên thì mũi đi thì tiết chụp lục miệt thấy cả nhà sẽ lá bọn đồng miên bẹ bọn tận đường rừng sông cung hay chìm say rừng cái đại gì chả ăn nó miên chả chó hay những miệt bọt là mờ đại cả lại bà để bên đi chụp bạn chưa một ra chụp bạn tu ra cả sôm ở con sôm cột lia chụp nên này thầy sẽ chụp bị mong bà mũi bứt to từ